រីបសួរបងប្អូនប្រិយមិត្តនាយោមតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាឃើញហើយញាក់សាច់លេចមុខសុទ្ធតែតារាល្បីៗចូលរួមមង្គលការមួយដែលកំពុងផ្ទុះនៅថ្ងៃនេះមើលតើម្នាក់ម្នាក់តែងខ្លួនស្អាតស្អាតដល់ហើយមានដូចជាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតេកតងទៅនឹងអ ઠવા တ်នេះសូមប្រិយមិត្តជួយ Subscribe នឹង Like នាថ្ងៃទី5ខែកុម្ភៈឆ្នាំ2022គេប្រទេសឃើញមង្គលការមួយកន្លែងដែលមានកូនកំឡោះឈ្មោះថា នតតននឹងកូនក្រមុំឈ្មោះថាចាលីប៊ុនបន្ទុំរតនាដែលបានរៀបចំពិធីមង្គលការនៅអែមមច្ឆៈមណ្ឌលសន្តិបាត្រនិងពិពណ៌រតចាអន្តរជាតិជ្រោយចង្វាហើយក៏មានវត្តមានដល់ខ្ពងខ្ពัวអំពីសំណាក់ថ្នាក់ដឹកនាំកំពូលកំពូលចូលរួមក្នុងកម្មវិធីនោះផងដែរកាន់តែផ្លាច់ផ្នែកនឹងអស់ចាទៀតនោះរងពិធីទាំងមូលធ្វើការតបតែងពុទ្ធាស្រស់ស្អាតនឹងផ្លាច់ផ្នែកខាងណា គឺសត្វសឹងតែជាផ្កាសត្វទាំងអ ó ដោយគ្មានឃើញជាជាជាងអាកាផងមើលទៅពិតជាចាប់អារម្មណ៍និងរំភើបស្រស់ស្រាយខ្លាំងមែនទែនមិនសរសើរមិនបានមែនឆ្លៀតក្នុងឱកាសនោះតារាចម្រៀងដល់លបីឈ្មោះចាលួនមួតថាចូលរួមពិធីមង្គលការដល់អស្ចារ្យនៅអាកាពាណិជ្ជកម្មចូលจังหวัด OCIC សុគន្ធនីសាក៏បានបានបន្ថែមទាំងអារម្មណ៍បែបនេះថាបងប្អូន តើមើលឃើញរូបខ្ញុំទាំងពីរអ្នកដែលរទីចាថ្ងៃនេះផ្កាឆាក់ស្អាតណាស់សុំផ្តិតយករូបភាពធំៗឃើញបែបនេះគ្រប់គ្នាក៏ភ្នាក់ផ្អើលរួចចោលទៅខមមិនផ្លែផ្លែថាស្រស់ស្អាតមែនទីបងស្អាតចាទាំងអ្នកចម្រៀងស្អាតទាំងឆាក់ផ្កាស្អាតខ្លាំងណាស់អត់ឃើញមានមនុស្សរលីងឃើញតែផ្កាកប់ណាស់អាយដលគេគော်ផ្កាស្អាតមែនតើបងស្អាតញាក់ហ្មងបង ចាប្រហែលឆ្នាំទៀតបានបានអញ្ចឹងទេខ្ញុំនៅពេលដែលអ្នកដឹកគាត់ផ្ការរៀបការគឺវិយូស៊ីហ្វូលខ្លាំងណាស់នៅមិនទាន់អស់ទេគេឃើញមានវត្តមានតារាល្បីៗជាច្រើនចូលរួមមានដូចជាចាអ្នកនាងសឹមសូលីកានិងស្វាមីកញ្ញាហ៊ុនចានិរ័តវិធីកោលោកជាសវណ្ណរតលោកឈុនសវណ្ណរាជនិងអ្នកនាងសុគន្ធនីសានាយក្រមនិងស្រីលៀប និន្នាដួងសូលីដារួមទាំងមានរាជាដែរជាច្រើនទៀតដែលមិនអាចរំលងអគឺសុទ្ធតែអ្នកចូលរួមនៅក្នុងវិធីមង្គលការរបស់កូនកំលោះនិងកូនក្រមុំមួយគូនេះដែលឃើញថាប្លែកដាច់អស់ប្រទេសកម្ពុជាជាងហើយការដែលគួរផ្ការនិងការរៀបចំនេះឃើញថាចាំមានតែមួយគ្មានពីរទេតាំងពីចាប់ដើមរៀបមង្គលការនៅប្រទេសកម្ពុជាមកមិនធ្លាប់ធាន់ឃើញមានវិធីមង្គលការមួយណាដែលរៀបចំផ្ការស្រស់ស្រស់ នឹងស្អាតស្អាតច្រើនដល់ថ្នាក់នឹងឡើយចាក់ដូចនេះអ្នកតបព័ត៌មានក定តទៅនឹងរឿងរ៉ាវនៃរូបសម្ប្រោះនឹងផ្ការដ៏ស្រស់ស្អាតក្នុងកម្មវិធីរៀបការមួយកន្លែងគឺមានតែប៉ុណ្ណឹងដល់មកទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យូខ្ញុំទៀតសូមប្រញាប់ជួយចុច Subscribe និង Like Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា